លត់កូលត់អ្នកកុំចង់ញ៉ែខ្ញុំនេះអន្តិនកូលត់កូលត់អ្នកកុំចង់ញ៉ែខ្ញុំរើបងអីនេះចេះតែរកខ្មុំកុំចង់ញ៉ែខ្ញុំជាកូនអ្នកសាអសោក៏មិនដឹងចេះដល់ណាអសោក៏មិនអ្នកកំាប់អូនហើយអូនណៃណែកំចង់រឿងអើអ្នកកំាប់អូនហើយអូនណៃណែកំចង់រឿងអើរកស៊ីតិចទួចកំចង់ដំកើងប្រយ័ត្នដាច់ភ្លើងគ្មានអ្នកតអើយលុងដូផ្លិចមុខផ្លិចក្រោយលុងដូអីណែផ្លិចមុខផ្លិចក្រោយណែលមមហើយលមមងយកប្តីទៅអ្នកសង្វិនវិនអើយវិនអើយណែកុំពូកែប្រអ្នកសង្វិនវិនអើយវិនអើយណែកុំពូកែប្រវៀងអើយណែមិនដែលឃើញនងអមែនរាប់អានយូរយូរមកចង់ញ៉ែអាយនិយាយស្ដីអោយចេះប្រយ័ត្នប្រយ័ត្នពេញប៉ងពេញប៉ងពេញប៉ងបងហាក់មាននីស័យណែពេញប៉ងពេញប៉ងពេញប៉ងបងហាក់មាននីស័យបើខឹងបងអោយអូនប្រឡាយបងសុកចិត្តខ្សាយក្រុមស្នាដៃអូនលេងសាច់ដើម្បីសប្បាយទេស្ងួនលេងសាច់ដើម្បីសប្បាយទេស្ងួនកុំខឹងអូនអោយបងសំរាប់អានផងកុំចង់រឿងអើរកស៊ីតិចទួចកុំចង់ដំកើងប្រយ័ត្នដាច់ភ្លើងគ្មានអ្នកតអើលុងដូផ្លិចមុខផ្លិចក្រោយលុងដូអីណែផ្លិចមុខផ្លិចក្រោយណែលមមហើយលមមងយកប្តីទៅអ្នកសង្វិនវិនអើយវិនអើយណែកុំពូកែ
៉ងពេញប៉ងពេញប៉ងប៉ងហាក់មាននីស័យអ្នកពេញប៉ងពេញប៉ងពេញប៉ងប៉ងហាក់មាននីស័យបើខឹងបងអោយអូនប្រឡាយបងសុកចិត្តខ្សាយក្រុមស្នាដៃអូនលេងសាច់ដើម្បីសប្បាយទេស្ងួនលេងសាច់ដើម្បីសប្បាយទេស្ងួនកុំខឹងអូនអោយបងសុំរាប់អានផង